ជំរាបសួរបងប្អូនថ្ងៃនេះខ្ញុំនឹងមកបង្ហាញពីរបៀបធ្វើដំឡូងឆាបសម្រាប់ដំឡូងវិញអ្នកទាំងអស់គ្នាត្រូវជ្រើសរើសយកដំឡូងជ្វាដែលមានពណ៌ស្វាយឬពណ៌លឿងទៅតាមចំណង់ចំណូលចិត្តរបស់អ្នកទាំងអស់គ្នាក្នុងការចិតសំបកអ្នកទាំងអស់គ្នាត្រូវចិតពីឲ្យអស់រហូតទាល់តែដល់សាច់ដំឡូងដែលមានពណ៌ដូចការ៉ុតទើបយើងឈប់ចិតប្រសិនបើអ្នកទាំងអស់គ្នាចិតនៅសល់សំបករាងសនៅពេលដែលយើងបំពងដំឡូងទៅដំឡូងរបស់យើងនឹងអាចឡើងខ្មៅឬក៏មិនស្រួយនោះទេបន្ទាប់ពីលាងទឹករួចហើយយើងត្រូវយកកាំបិតមុខពីរមកចិតដំឡូងរបស់យើងនឹងឲ្យស្ដើងបំផុតប្រសិនបើអ្នកទាំងអស់គ្នាចិតក្រាស់ដំឡូងរបស់យើងក៏មិនស្រួយនោះដែរក្នុងការបំពងវិញយើងត្រូវការខ្លាញ់រាងច្រើនបន្តិចដើម្បីឲ្យដំឡូងរបស់យើងនឹងស្រួយល្អនឹងដាក់ដំឡូងតែបន្តិចបន្តួចបានហើយព្រោះកាលណាយើងដាក់ច្រើនពេកដំឡូងរបស់យើងអាចស្អិតជាប់គ្នាបានវាមិនងាយស្រួយនោះទេនៅពេលដំឡូងរបស់យើងឡើងរាងស្រួយបន្តិចហើយយើងចាប់ផ្ដើមស្រង់វាទុកមួយឡែកសិនហើយសម្រាប់ដំឡូងយើងបំពងឲ្យអស់សិនទៅបន្ទាប់មកយើងចាប់ផ្ដើមមកធ្វើទឹកស្ករដើម្បីប្រឡាក់ជាមួយដំឡូងយើងប្រើទឹកចំនួន100 មីលីលីត្រនិងស្ករចំនួន100ក្រាមយើងនឹងដាក់គ្រឿងផ្សំទាំងពីរនេះចូលគ្នាហើយកូរឲ្យស្កររបស់យើងនឹងរលាយជាមួយទឹកយើងអាចកូរឲ្យទឹកស្កររបស់យើងនឹងឡើងរាងខាប់បន្តិចក៏បានដែរបន្ទាប់មកទើបយើងចាក់ដំឡូងរបស់យើងនឹងចូលទៅហើយយើងត្រូវច្របល់ដំឡូងរបស់យើងនឹងឲ្យវាសព្វល្អជាមួយទឹកស្ករនោះបន្ទាប់ពីយើងបានច្របល់ទឹកស្ករជាមួយនឹងដំឡូងចូលជាតិគ្នាហើយយើងចាប់ផ្ដើមដួសវាដាក់កន្ត្រងមួយដើម្បីសម្រោះយកទឹកស្ករហ្នឹងចេញខ្លះបន្ទាប់មកទើបយើងយកវាទៅចាក់ជាមួយនឹងទឹកខ្លាញ់ដែលយើងបានចៀនពីមុននោះហើយយើងត្រូវបំពងវាសាជាថ្មីដើម្បីឲ្យវានឹងកាន់តែស្រួយល្អនៅពេលដែលយើងយកវាទៅប្រឡាក់ជាមួយទឹកស្ករដំឡូងរបស់យើងនឹងបាត់បង់ភាពស្រួយដូច្នេះយើងត្រូវយកវាមកបំពងម្ដងទៀតដើម្បីឲ្យដំឡូងរបស់យើងនឹងវាកាន់តែស្រួយក្នុងការបំពងលើកទី2នេះយើងអាចដាក់ច្រើនជាងលើកមុនបានព្រោះដោយសារដំឡូងរបស់យើងនឹងវាបានស្រួយរួចទៅហើយដូច្នេះយើងដាក់ច្រើនបន្តិចក៏មិនមានបញ្ហាអ្វីនោះដែរយើងបំពងវាបន្តិចទៅដំឡូងរបស់យើងនឹងឡើងស្រួយហើយយើងដួសវាចេញមកហើយយើងត្រូវយកកញ្ច្រែងឬក៏ក្រដាសមួយដើម្បីត្រប់វាឲ្យវាបឺតខ្លាញ់ឥឡូវនេះដំឡូងបំពងឬក៏ដំឡូងឆាបរបស់ខ្ញុំនឹងក៏បានធ្វើរួចរាល់ដែរអ្នកទាំងអស់គ្នាអាចស្ដាប់សំឡេងវាបានសូមអរគុណបងប្អូនដែលបានទស្សនាវីដេអូមួយនេះប្រសិនជាបងប្អូនមិនទាន់បានជួយចុច Subscribe ទេសូមជួយចុច Subscribe ដល់ Channel YouTube របស់ខ្ញុំផងដើម្បីទទួលបានវីដេអូថ្មីៗជាបន្តទៀតនិងដើម្បីជាកម្លាំងចិត្តសូមអរគុណបងប្អូនជម្រាបលា